ណបកខ្មែរស្រឡាញ់ជាតិប្រកាសរំលាយខ្លួនមិនបន្តប្រឆាំងជាមួយគណបកកាន់អំណាចគណបកខ្មែរស្រឡាញ់ជាតិនៅព្រឹកថ្ងៃសុក្រទី29កក្កដាបានចេញសេចក្តីប្រកាសអំពីការរំលាយបកចាប់ពីថ្ងៃទី29កក្កដាតទៅសេចក្តីសម្រេចរំលាយបកប្រឆាំងមួយនេះបានឆ្លងកាត់ប្រធានអនុប្រធាននិងសមាជិកគណៈកម្មការចន្ទ្រៃចំនួន9រូបនៃគណបកខ្មែរស្រឡាញ់ជាតិក្រុមហេតផលចម្បងចំនួន2គណបកខ្មែរស្រឡាញ់ជាតិបានអះអាងថាការរំលាយគណបកពេលនេះធ្វើឡើងដោយសារគណបកខ្មែរស្រឡាញ់ជាតិយល់ឃើញថាការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺជាការដឹកនាំដ៏ត្រឹមត្រូវដោយកម្ពុជាមានសន្តិភាពការអភិវឌ្ឍនិងអនាគតរុងរឿងហេតផលមួយវិញទៀតគឺគណបកខ្មែរស្រឡាញ់ជាតិយល់ថាការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញលើកទី10គឺជាការបង្ហាញពីការគិតគូរប្រយោជន៍ជាតិជាធំនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់គណបកខ្មែរស្រឡាញ់ជាតិលោកជីវកតាប្រធានគណបកខ្មែរស្រឡាញ់ជាតិមិនបានធ្វើសេចក្តីអត្ថាធិប្បាយអ្វីបន្ថែមនោះទេដោយលោកបញ្ជាក់ប្រាប់ថាសូមឲ្យនៅឲ្យស្ងៀមនិងរង់ចាំសិននៅចំពោះមុខនៃការរំលាយនេះលោកជីវកតាបានអំពាវនាវឲ្យសមាជិករបស់ខ្លួនទាំងអស់និងរួមទាំងអ្នកនយោបាយគណបកប្រជាផ្សេងទៀតទៅចូលរួមដំបូលតែមួយគឺគណបកប្រជាជនកម្ពុជាគណបកប្រជាជនកម្ពុជាដែលគណបកខ្មែរស្រឡាញ់ជាតិអះអាងលេខបន្តប្រឆាំងការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាការកត់សម្គាល់ការប្រកាសពីការរំលាយគណបកខ្មែរស្រឡាញ់ជាតិពេលនេះធ្វើឡើងតែមួយខែប៉ុណ្ណោះបន្ទាប់ពីលទ្ធផលនៃការបោះឆ្នោតឃុំសង្កាត់អាណត្តិទី5បានប្រកាសជាផ្លូវការជាលទ្ធផលគណបកខ្មែរស្រឡាញ់ជាតិទទួលបាន5អាសនៈក្នុងចំណោមគណបកទាំង9ដែលទទួលបានអាសនៈជាផ្លូវការមកដល់ពេលនេះអាសនៈទាំង5របស់គណបកផ្នែកស្រឡាញ់ជាតិនៅមិនទាន់មានការបញ្ជាក់ថានឹងត្រូវគិតគូរយ៉ាងណាគណៈដែលគណបកបៃធៀងដំបូងគេក្រោយអតីតគណបកសង្គ្រោះជាតិត្រូវរំលាយមួយនេះបានប្រកាសដកខ្លួនចេញពីសេវានយោបាយ Don't wanna sleep in cuz I got something to prove I got to take what I hate and finally make a move I think of you and all the